តែស៊ីក្រោយចន្ទីវាស៊ីឆៅអត់កើតទេណាលើដែរចន្ទីចន្ទីមានអីបកទៅវិញអឺតាមួនលីតែផាន់កែតាដាំចន្ទីតែលើកាប់ចោលហើយចូលបាអែមយួនទៀតបាក់ដល់ទី12ហើយសមណាយកទៅដោយយកអាយុចូលអែមទីតែទៅអូតើលោ10000អីហ្នឹងកណ្ដឹងលោកហ្នឹងទៅបាន1000 2000តែខ្ញុំចង់ស៊ីយ៉ាងទីចង់ស៊ីអាលឿងណាញ៉ៃផ្លែវាផ្លែខ្លះផ្លែក្រហមនៃផ្លែចាប៉ុនផ្លែក្រហមលាក់ពណ៌លាក់ពណ៌ក្រហមតែព្រលឹមឡើងខ្ញុំដឹងដុតក្រោចន្ទីហើយព្រលឹមឡើងខែត្រជាក់អញ្ចឹងឡើងដុតពេលពេលតែមិនប្រយ័ត្នខ្ទេចមុខហើយយើងបាត់ទៀតទៅតើក្រោចន្ទីនេះខ្លាំងណាស់ណាតោះ2 ក្រមអត់ទេអានឹងដុតបានតែខ្ញុំទេព្រមឡើងចឹងឲ្យខ្ញុំឡើងបិទស្រាខ្ញុំមិនដុតនេះណាខ្ញុំដុតដាក់ជាមួយស្រាទៅដុតភៀសភៀសហើយយកដំវាទៅអូឆ្ងាញ់ណាស់ឡើងក៏អូបឈ្ងុយឡើងមិនគេចុងចុងគេជំនុំហ្នឹងអាគេពួកព្រឹកគុកដាក់ចូលអូលើទុយហើយចាំបងក្រាស់ហើយចាំមិនក៏កដោចន្ទីក៏អូបម៉េមិនយ៉ាងវាក៏អូបយ៉ាងឯងក៏ដូចជាលួចាំបងក្រាស់បើភ្លេចរឿងរឿងចោលខ្ញុំនិយាយអត់ប្រយោជន៍និយាយរឿងស្វាយនិយាយរឿងអីទៅតែនៅអីអនថ្លៃណាមួយខាំមួយរៀលមួយខាំមួយរៀលកាអាហ្នឹងពេលនេះតើពេលការនៅពេញខ្ញុំគឺគេដាក់អាហ្នឹងក្របសណ្ដែកដីក្របអីហ្នឹងដាក់អាហ្នឹងតែខ្ញុំបើការស្រុកស្រែខ្ញុំមិនដឹងតែបើការស្រុកពេញមានដាក់ចាំការខ្ញុំដាក់ក្របមីនមួយអែមចុងក្រោយអត់ដាក់ដល់ចន្ទីនេះ